ឯកមុតជាទីមេត្រីពិតជាមិនធម្មតាមែនលោកយាយអាយុ57ឆ្នាំហើយនៅតែបន្តបង្កើតបានកូនប្រុសម្នាក់ទៀតស្ត្រីជនជាតិអាមេរិកម្នាក់ខូចចិត្តដោយសារតែបាត់បង់កូនស្រីអាយុ13ឆ្នាំម្នាក់ក៏សម្រេចចិត្តតាមយកូនរហូតបានមួយទៀតនៅអាយុ57ឆ្នាំធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីនេះអាចមានកូននៅក្នុងវ័យ57ឆ្នាំ ដែលជាវ័យ1ពិបាកនឹងមានកូនបានដល់ធ្វើឲ្យគ្រុបគ្នានឹកស្មានមិនដល់មានស្ត្រីជនជាតិអាមេរិកម្នាក់ដែលមានឈ្មោះថាបាបារ៉ាហ៊ីជីនអាយុ57ឆ្នាំបានធ្វើឲ្យមហាជនបើកភ្នែកធំធំនៅពេលដែលនាងអាចពោពុះកូនប្រុសជាទីស្រឡាញ់មួយទៀតបន្តពីជីវិតនាងបានជួបរឿងសੌននេតកម្មបាត់បងកូនស្រីជាទីស្រឡាញ់ម្នាក់ដែលមានអាយុ13ឆ្នាំ តៃនាងនៅតែមិនអស់សង្ឃឹមក្នុងការព្យាយាមយកកូនរហូតការព្យាយាមរបស់នាងនិងស្វាមីបានសម្រេចធ្វើឲ្យមនុស្សគ្រប់គ្នាស្ងើចសរសើរនិងនឹកស្មានមិនដល់ថានាងអាចនឹងមានកូនតូចម្នាក់ទៀតក្នុងវ័យ57ឆ្នាំដែរយ៉ាងណាមិញពេលនេះកូនស្រីបាបារ៉ានិងកូនតូចរបស់នាងដែលកើតតាំងពីកកនោះបានចាញ់ពីមុនទីពេទ្យហើយមិនតែប៉ុណ្ណោះក៏មានមនុស្សជាច្រើន ចូលរួមត្រែកអោចម្ពោះកាដូថ្មីដែលចូលមកក្នុងជីវិតរបស់អ្នកស្រីផងដែរចារឿងនេះពិតជាស្មានមិនដល់មែនអ្នកមីងវ័យរហូតដល់57ឆ្នាំទៅហើយប៉ុន្តែអាចមានកូនម្នាក់ទៀតដែលធ្វើឲ្យមនុស្សម្នាជាច្រើនបើកភ្នែកធំធំហើយក៏អបអបសាតូចម្ពោះការទទួលបានសមាជិកថ្មីម្នាក់នេះផងដែរ អវ័យដែលធ្វើឲ្យអ្នកមីងព្យាយាមយកកូនតល់តែបាននោះដោយសារតែអ្នកមីងបានបាត់បង់កូនស្រីវ័យ13ឆ្នាំម្នាក់ដែលជាសោតនេតកាមួយធ្វើឲ្យគ្រួសារគាត់ពិបាកនឹងទទួលយកខ្លាំងមែនទែនហេតុនេះហើយទៅប្ដើបធ្វើឲ្យគាត់បដញ្ញាថានឹងយកកូនម្នាក់ទៀតឲ្យបានហើយពេលនេះដោយបំណងមែនគាត់ទទួលបានចំណងដៃកូនប្រុសដ៏គួរឲ្យស្រឡាញ់មួយរូបនៅក្នុងវ័យ57ឆ្នាំ ហើយក៏សូមជូនពរដល់បងប្អូនប្រុសតូចឲ្យមានសុខភាពល្អឆាប់ធំរឹងមាំដើម្បីបានមើលថែឪពុកម្ដាយរបស់ខ្លួនវិញចា៎ហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា